យើងទៅមើលនៅឯខាងខេត្តក្រចេះដំណើរការចាក់វ៉ាក់សាំងបង្ការ COVID-19 កំពុងតែបន្តចាក់ជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងខេត្តនេះហើយក្នុងនោះសម្រាប់ពលរដ្ឋអាយុពី18ឆ្នាំឡើងទៅគឺបានបន្តមកចាក់ជាបន្តបន្ទាប់ហើយក៏មានលោកយាយលោកតាដែលមានអាយុចាស់និងច្រើនឆ្នាំលើស100ឆ្នាំក៏មកទទួលនៅការចាក់វ៉ាក់សាំងបង្ការ COVID-19 ដែរជាការកត់សម្គាល់បន្ទាប់ពីទទួលបាននៅការចាក់វ៉ាក់សាំងហើយក៏សម្គាល់ដែរថាលោកតាលោកយាយពីររូបមានអាយុ101ឆ្នាំដូចគ្នាគាត់រស់នៅខាងខេត្តក្រចេះក្រោយទទួលបានការចាក់វ៉ាក់សាំងហើយបែរជាមានសុខភាពល្អជាងមុនពោលគឺសម្រានលក់ស្រួលហើយក៏ទទួលទានអាហារបានច្រើនជាងមុនដែរនេះគឺបើតាមការបញ្ជាក់ពីលោកតាស៊ីខីនិងលោកយាយផាន់ថេនអាយុ101ឆ្នាំដូចគ្នារស់នៅស្រុកចិត្តបុរីខាត់ក្រចេះបានឲ្យដឹងថាបន្ទាប់ពីចាក់វ៉ាក់សាំងការពារ COVID-19 រួចរាល់ហើយសុខភាពគាត់ហាក់បីដូចជាល្អប្រសើរជាងមុនបានសម្រានលក់ស្រួលហើយក៏ទទួលទានអាហារបានច្រើនដោយក្នុងការលើកឡើងនេះស្របពេលដែរលោកជំទាវអូវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្របខ័ណ្ឌទូទាំងប្រទេសនៅល្ងាចថ្ងៃទី8ខែសីហាម្សិលមិញបានបន្តនាំយកអំណោយរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាថវិកា3លានរៀលនិងគ្រឿងឧបភោគបរិភោគមួយចំនួនទៀតជូនទៅដល់លោកតាលោកយាយទាំង2នាក់ហើយបើតាមលោកតាលោកយាយបានលើកឡើងថាការសម្រេចចិត្តទៅចាក់វ៉ាក់សាំងនៅពេលនេះគឺឈរលើគោលការណ៍ស្ម័គ្រចិត្តគ្មានកូនចៅណាបង្ខំទេពោលគឺជឿជាក់លើការដឹកនាំរបស់សម្តេចតេជោហើយនឹងការពារខ្លួនពីការឆ្លងរីដាCOVID-19ទោះជាពួកគាត់នៅផ្ទះក៏ដោយក្រៅពីនេះកូនកូនរបស់លោកតាលោកយាយបានបង្ហាញពីរបៀបថែទាំសុខភាពឪពុកម្ដាយកុំឲ្យមានការឆ្លងជំងឺផ្សេងៗនិងធ្វើឲ្យមានអាយុវែងផងដែរគាត់ហើយគាត់ចង់ឆ្ងាញ់ភាសាឆាអីគ្រឿងសឡមកជូគ្រឿងស្ងោរម្រះអីអញ្ចឹងបានគាត់ភាសាសឡក់ប្រហើអីក៏អត់ចង់ទេចាហើយទឹកស្អ៊ីបើចង់សៀងសៀងហាប់ខែទឹកស្អ៊ីស្អ៊ីហាប់ខែអញ្ចឹងទៅបើថៃស្ងោរតង្កងតង្កងប៉ុនក៏ដៃអត់ភាសាទេបលាយចូលចិត្តប៉ុនភាសាអត់ដាច់ខ្ជាក់ពេញថាមួយថ្ងៃលៀង2សាអាចារ្យ3សាអមស្រីតិចពេលដែលគាត់ចាក់បាក់សាំងហើយសុខភាពគាត់យ៉ាងម៉េចដែរខុសផ្លាយពីមុនឬមួយក៏យ៉ាងម៉េចដែរចាខុសផ្លាយខ្ញុំមើលសាច់គាត់ដូចរាងខ្លារួចសួរគាត់ថាម៉ែកើតអីថាអត់វិលមុខក៏អត់ឈឺក្បាលក៏អត់ក្តៅខ្លួនក៏អត់ដែរសម្ហានបានទៀតងាយចាក់រួចធម្មតាខ្ញុំរហូតមកធម្មតាបាទស្អីក៏ខ្ញុំហូបបានដែរអត់មានរើសថាហូបនេះហូបនោះទេអត់មានថាចូលចិត្តអីមួយបាទបាទអត់ទេមានមានថាចូលចិត្តរបស់ណាអីទេខ្ញុំហូបទាំងអស់ទាំងឡោះប្រៃសាច់អីគឺបាទធម្មតារហូតថាខ្លះគេជំនឿថាហូបតានេះហូបតានោះអីខ្ញុំអត់ទេស្អីក៏ដល់តែបានបាទរួមអញ្ចឹងទាំងឡោះចូលឲ្យសម្រេចមានសុខភាពល្អបរិបូរដើម្បីនឹងកសាងប្រទេសតទៅមុខទៀតដើម្បីអខានជាមួយគ្នានោះលោកជំទាវវិជ្ជបណ្ឌិតអូវ៉ាន់ឌិនបានឯកដឹងដែរថាក្រោមការដឹកនាំរបស់សម្តេចនាយកនាយករដ្ឋមន្ត្រីដំណើរការចាក់វ៉ាក់សាំង COVID-19 នៅកម្ពុជាមានល្បឿនលឿនដែលគ្រោងបញ្ចប់នៅចុងខែតុលាឬដើមខែវិច្ឆិកាចាក់ជូនទៅដល់ពលរដ្ឋដែលមានអាយុចាប់ពី10ចាប់ពី18ឆ្នាំឡើងទៅប្រមាណ10លាននាក់ក្រៅពីនេះលោកជំទាវក៏បានបន្តក្រើនរំលឹកទៅដល់បុគ្គលម្នាក់ម្នាក់ចាំបាច់ត្រូវការពារខ្លួនពីការឆ្លង COVID-19 ជាពិសេសកុំនាំជំងឺ COVIDចំឡងចូលផ្ទះដែលត្រូវអនុវត្តវិធីនៃការ3កុំ3ការពារនិងចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នានៅក្នុងប្រទេសកម្ពុជាការចាក់វ៉ាក់សាំង COVID-19 នេះគឺជាមធ្យោបាយមួយក្នុងចំណោមវិធីនៃការសុខាភិបាលចាំបាច់ដតីទៀតដែលនឹងបង្ការការរាតត្បាតការចម្លងជំងឺ COVID-19 និងកាត់បន្ថយផលប៉ះពាល់នៃជំងឺ COVID-19 ទៅលើវិស័យសេដ្ឋកិច្ចនិងសង្គមផងដែរ